នាយរដ្ឋមន្ត្រីថៃធានាពីការមិនបាត់បង់កខុតដោយសារកិច្ចសហការនៅ OCEA ជាមួយនឹងកម្ពុជាលោកស្រីផេតថងឋានស៊ីណវត្រានាយរដ្ឋមន្ត្រីថៃបានអះអាងដោយធានាថាថៃនឹងមិនបាត់បង់ដែនអធិបតេយភាពនិងទឹកដីកខុតដោយសារកិច្ចសហការអភិវឌ្ឍរួមគ្នានៅតំបន់ព្រៃទូសីគ្នានៅ OCEA ជាមួយនឹងកម្ពុជាឡើយ ការចេញមុខធនីរបស់នាយរដ្ឋមន្ត្រីថៃដូចនេះធ្វើឡើងបន្ទាប់ពីក្រុមជំនាញនយោបាយថៃដែលមកពីគណៈបច្ចម្រោះកំពុងទីមទីឲ្យរដ្ឋាភិបាលថៃលុបចោលអនុស្សរណៈនៃការយោគយល់គ្នាស្ដីពីការអភិវឌ្ឍរួមគ្នានឹងតំបន់ OCA កាលពីឆ្នាំ2001បន្ទាប់ពីបានជួបប្រជុំជាមួយនឹងមេដឹកនាំរបស់គណៈបច្ចម្រោះក្នុងខែទី4ខែវិច្ឆិកា នាយករដ្ឋមន្ត្រីថៃលោកស្រីផេថុងថាស៊ីណាវត្រាបានអះអាងដោយធានាថាវត្តវិបត្តិថៃនៅតែរសាត់ជំហរចោចចារជាមួយនឹងកម្ពុជាដោយប្របប្រាស់អនុស ரண ៈនៃការយកជុលគ្នាស្ដេចពីការអភិវឌ្ឍរួមគ្នានៅតំបន់ព្រៃទ្រុសស៊ីគ្នាឆ្នាំ2021ដដែលថ្លែងពីខាងមុខទីស្តីការគណៈរដ្ឋមន្ត្រីថៃលោកស្រីផេថុងថាស៊ីណាវត្រាបានបញ្ជាក់ទៀតថា រដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលថៃបានប្រងព្រឹត្តគ្នារួចហើយថាកោះខោតគឺស្ថិតនៅក្នុងទឹកដីថៃនឹងថាភៀកីកម្ពុជាក៏មិនបានទៀនទាឬមានចិត្តចង់បំពានលើដែនអធិបតេយភាពរបស់ថៃនៅតំបន់នោះដែរក្នុងន័យនេះត្រូវបានលោកស្រីផេតថងខានស៊ីនណវត្ត្រាបានបញ្ជាក់ថារដ្ឋាភិបាលថៃគ្មានភៀបចាំបាច់អ្វីទៅពិចារណាលើសំណារលុបចោល MOU ស្ដីពីការអភិវឌ្ឍរួមគ្នានៅតំបន់ព្រៃទូស៊ីគនីជាម្នាកម្ពុជារបស់ក្រសួងជានយមជ្រុលថៃឡើយ តែលោកស្រីភេតថងឋានស៊ីនៅវត្ត្រាក៏មិនភ្លេចបញ្ជាក់ថាដោយធានាថាថៃនឹងមិនបាត់បង់ដែនអធិបតេយ្យភាពនិងទឹកដីរបស់ខ្លួនដោយសារកសហការអភិវឌ្ឍរួមគ្នានៅតំបន់ព្រុសស៊ីគ្នា OCA ជាមួយនឹងកម្ពុជាដៃខានពីខាងរដ្ឋាភិបាលកម្ពុជាវិញแนะនាំពាក្យលោកប៉ែនបូណាឆ្លុបបានបញ្ជាក់ប្រាប់ថាពីជំហរមឹងម៉ាត់ របស់ខ្លួនថាកម្ពុជាគ្មានមហិច្ឆតាចង់បានទឹកដីពីប្រទេសជិតខាងណាមួយទេហើយក៏មិនអោទឹកដីកម្ពុជាបាត់បង់ទៅកាន់ប្រទេសណាមួយដែរលោកបានបន្តថាអ្វីដែលកើតឡើងនាពេលនេះគឺជាបញ្ហាព្រំដែនក្នុងរបបប្រជាថៃតៃប៉ុនលោកយល់ថាបញ្ហាព្រំដែនគឺជាប្រធានបដតដែរក្រមអ្នកជំនាញនយោបាយមិនថាកម្ពុជាឬថៃតែងតែយកមករិះគន់វៃប្រហារដ្ឋាភិបាលរៀងរៀងខ្លួនរដ្ឋាភិបាលកម្ពុជាគ្រប់អាណត្តិបានថិតខំ កសាងព្រំដែនជាមួយនឹងប្រទេសជិតខាងទាំងអស់ឲ្យបានខ្លះជាព្រំដែនសន្តិភាពមិត្តភាពសហប្រតិបត្តិការនិងអភិវឌ្ឍន៍គូជម្រាបថាក្រសួងជំនាញថៃបាននឹងកំពុងស្នើអរដ្ឋាភិបាលខ្លួនកុំបន្តឥរិយាបថជាមួយនឹងកម្ពុជាក្នុងការទៀនទីយុទ្ធតំបន់ព្រៃត្រុសនេះក្នុងឈូងសមុទ្រថៃត្រឡប់មកវិញក្រោមហេតុផលថាការទៀនទីរបស់កម្ពុជាក្នុងតំបន់មួយនេះបានរំលោភយកដែនដីកោះខោតរបស់ថៃដល់ទៅពាក់កណ្ដាល ដំណំគណៈនេះដែរក្រុងជិននិយមថៃក្លាថែមទាំងបានទាមទារឲ្យដកអនុសាសនានៃការយោគយល់គ្នាស្ដីពីការអភិវឌ្ឍរួមគ្នានឹងតំបន់ OCA ដែលបានចុះហត្ថលេខាកាលពីឆ្នាំ2001ដោយមេដឹកនាំថៃនិងកម្ពុជាក្នុងជំន្ននរដ្ឋវិបាកថៃដឹកនាំដោយលោកថាសិននិងរដ្ឋវិបាកកម្ពុជាដឹកនាំដោយសម្ដេចហ៊ុនសែន ចំនួនភ្ញៀវទេសចរអមរកទស្សនារូមនីឋានអង្គរកាន់ឡើង28%រូមនីឋានអង្គរបានឃើញពីការកើនឡើងយ៉ាងខ្លាំងនៃចំនួនភ្ញៀវបរទេសនៅក្នុងអំឡុងពេល10ខែដំបូងនៃឆ្នាំនេះយោងតាមក្រសស្ថានអង្គររូមនីឋាននេះទទួលបានភ្ញៀវទេសចរបរទេសចំនួន77,423នាក់នៅក្នុងរយៈពេល10ខែដើមឆ្នាំនេះកើនឡើង28.4%ពីមួយឆ្នាំទៅមួយឆ្នាំ រូមនីថានេះត្រូវបានចុះបញ្ជីក្នុងបេតិកភណ្ឌប្រពន្ធលោករបស់អង្គការអប់រំវិទ្យាសាស្ត្រនិងវប្បធម៌របស់អង្គការសហប្រជាជាតិនៅក្នុងឆ្នាំ1992គឺជាគោដៅទេសចរដ៏ពេញនិយមបំផុតនៅកម្ពុជាប្រាក់ចំណូលដែលបានមកពីការលក់សម្បត្តិចោលបានកើនឡើងដល់29%ដល់ទៅ36លានដុល្លារ លោកទស្សភៈរលិក្ខតិការនៅជាអ្នកនាំពាក្យក្រសួងទិសចរបានសម្ដែងពីការរីករាយចំពោះការកាន់ឡាងគូឯកសံគមក្នុងភ្នូទិសចរមកកាន់ប្រសាទអង្គរលោកបានប៉ះផ្សារប្រាប់មនថាទូរលេខនេះគឺជាសញ្ញាច្បាស់លាស់បង្ហាញថាវិស័យទិសចររបស់កម្ពុជាកំពុងស្ថិតនៅក្នុងផ្លូវស្ដារឡើងវិញទោះបីជាចំនួននេះមិនបានឈានទៅដល់កម្រិតមុនការរដ្ឋបាលនេះជំងឺក៏ដោយ នៃនောင်ពីលោកនេះបានសំណមត់ថាការកាន់ឡើងនៃភញុទេសចរគឺនោសាតកាតោភ្ជាប់ផ្លោកាសកន្តាបសារនិងភៀបងីស្រូនៃកាកាស៊ីយាឋានអន្តរជាតិសៀមរាបអង្គរលោកបន្ទោថាក្រសួងសហការជាមួយនឹងភីគីពែពព័ន្ធនិងវិស័យឯកជនបានបានបង្កើតផលិតផលទេសចរថ្មីថ្មីតេទៀញលើកម្ពស់គុណភាពសេវាកម្មទេសចរនិងសម្រុការធ្វើដំណើរដល់ភញុទេសចរបូរទេដើម្បីតេទៀញពួកគេឲ្យកាន់តែច្រើនថែមទៀត នៅក្នុងខែតុលាគ្រឹះស្ថានអង្គររកចំណូលបានចំនួន3.4លានដុល្លារពីភ្ញៀវទេសចរបរទេសចំនួន74353នាក់ដែលមកទស្សនាអរុមានិថានេះតម្លៃចូលទស្សនាមួយថ្ងៃគឺ37ដុល្លារការចូលទស្សនា3ថ្ងៃមានតម្លៃ62ដុល្លារនិងការចូលទស្សនារយៈ២សប្តាហ៍មានតម្លៃ72ដុល្លារ ស្ថិតនៅក្នុងភូមិ២យ៉ប់នៃខេត្តសៀមរាបរាជរដ្ឋាភិបាលអង្គរជាតំបន់ដែលមានប្រាសាទបុរាណចំនួន91ដែលបានកសាងឡើងពីសតវត្សទី9ដល់ទី13នៅឆ្នាំ2023ភ្ញៀវទេសចរបរទេសជាង79ម៉ឺននាក់បានទិញសម្បត្តិចូលទស្សនាប្រាសាទអង្គរវត្តដោយរកចំណូលបាន37លានដុល្លារកើនឡើង222%បើធៀបទៅនឹងឆ្នាំមុនវិស័យទេសចរដើតតួនាទីយ៉ាងសំខាន់នៅក្នុងសេដ្ឋកិច្ចកម្ពុជា ការពិឆានមុនកម្ពុជាបានស្វាគមន៍ភ្ញៀវទេសចរបរទេសចំនួន5.45លាននាក់កើនឡើង149%ធៀបទៅនឹងឆ្នាំ2022ជាមួយនឹងប្រាក់ចំណូលប្រមាណជា3.4ពាន់លានដុល្លារកើនឡើង115%ពី1.41ពាន់លានដុល្លារនៅក្នុងឆ្នាំ2022ដោយបានរៀបការដោយក្រសួងទេសចរ ក្រុមហ៊ុនដធំមួយចាប់អារម្មណ៍វិនិយោគលើវិស័យហេដ្ឋារចនាសម្ព័ន្ធនៅកម្ពុជារដ្ឋលេខាធិការក្រសួងសាធារណការដឹកជញ្ជូនលោកហៃណនបានអញ្ជើញទទួលជួបសំណេះសំណាលការគូសោមនិងពិភាក្សាការងារជាមួយអ្នកគណៈប្រតិភូក្រុមហ៊ុនលេងរដ្ឋាភិបាលខាង construction ដើម្បីស្វែងយល់បន្ថែមពីឱកាសវិនិយោគលើវិស័យហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូននៅកម្ពុជា ជ <Gãi> ំនூបពិភិសាននេះទទួលបានក្នុងគោបំណងដើម្បីស្វែងយល់អំពីឱកាសដ៏មានសក្តានុពលក្នុងការសហការនិងវិនិយោគលើវិស័យហេដ្ឋារចនាសម្ព័ន្ធទឹកជាជួរតាមផ្លូវគោកផ្លូវទឹកផ្លូវដីនិងភស្តុវិកម្មនៅក្នុងប្រទេសកម្ពុជា តន្តណ្ណនៅថ្ងៃគណៈប្រធិភូក្រុមហ៊ុនបានចៃដន្យពីការងារវិន័យរបស់ក្រុមហ៊ុនលើវិស័យហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូននៅកម្ពុជានិងបណ្ដាប្រទេសមួយចំនួនទៀតនៅតំបន់អាស៊ាននិងបានស្នើពីការគ្រប់គ្រងកិច្ចសហការនិងអនុសាសណែនាំពីថ្នាក់ដឹកនាំកម្ពុជាលើกรมវិន័យក្នុងវិស័យហេដ្ឋារចនាសម្ព័ន្ធផងដែរលោករដ្ឋលេខាធិការក៏បានលើកឡើងពីបច្ចុប្បន្នភាព នៃការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនិងកម្រೂងសំខាន់ៗមួយចំនួនទៀតដែលក្រសួងបានកំពុងអនុវត្តជាពិសេសលើកម្រោងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ផ្លូវតការងារទឹកជូនលើផ្លូវដាយនិងផុសវិកម្មកម្ពុជាដែលបានកំណត់នៅក្នុងផែនការមេគ្រប់ជាន់ជួយសំដៅចូលរួមចំណែកក្នុងការអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជាឲកកាន់តែមានការរីកចម្រើនបន្ថែមទៀត